ជំរាបសួរលោកលោកស្រីនិងកញ្ញាសូមស្វាគមន៍លោកអ្នកមកកាន់កម្មវិធីព័ត៌មានរបស់វិទ្យុបរិញ្ញអន្តរជាតិ AFE នៅវេលានេះម៉ោង 1 រសៀលកម្មវិធីព័ត៌មានដោយអឹមរចនាចូលឆ្នាំចិនប្រជាជនចំណាយច្រើនជាងឆ្នាំមុនខណៈទំនិញឡើងថ្លៃសំណុំរឿងបាញ់ប្លន់នៅក្បែរផ្សារសវណ្ណាប៉ូលីសម្នាក់ចោទតឡាការថាប្រឡែងជនល្មើសឲ្យរួចពីគុក តែមន្ត្រីក្រសួងយុទ្ធសាស្ត្រថាជំនួសលួចរត់ប្រទេសសូមព្យាបាលជំងឺគណៈបកយុវជនកម្ពុជានិងគណៈបកមហាសាមគ្គីជាតិខ្មែររួមរងគ្នាដើម្បីប្រមូលផ្តុំកម្លាំងឈានទៅរកការបោះឆ្នោតប្រធាននាយកដីមិចលោកចៅជំនួបជាមួយសមាជិកអាមេរិកនាសប្តាហ៍ក្រោយព្រោះតែរឿងសង់ជញ្ជាំងអង្គការសហប្រជាជាតិព្រមមានពីវិបត្តិមនុស្សជាតិនិងគ្រោះទុរ្ភិក្សនៅយេម៉ែនក្នុងឆ្នាំ2017 នៅថ្ងៃសុក្រនេះគឺជាថ្ងៃចាប់ដើមនៃពិធីបុណ្យចូលឆ្នាំប្រពៃណីជនជាតិចិននិងវៀតណាមសម្រាប់ពិធីបុណ្យចូលឆ្នាំចិនឆ្នាំនេះក្រុមអាជីវករនិងប្រជាពលរដ្ឋដែលជាអ្នកគោរពប្រពៃណីចិនបានឲ្យដឹងថាពួកគាត់បានចំណាយច្រើនជាងឆ្នាំមុនខណៈដែលអ្នកខ្លះបានលើកឡើងថាតម្លៃទំនិញក៏បានឡើងថ្លៃផងដែរអ្នកជំនាញសេដ្ឋកិច្ចបានបញ្ជាក់ថាការចំណាយសាច់ប្រាក់ក្នុងសេដ្ឋកិច្ចគឺជារឿងល្អយើងស្ដ
ដែលមានប្រមាណ240លានរៀលរហូតដល់2លានរៀលទំហំទឹកប្រាក់ដែលបានកើនឡើងនេះគឺលើសពីឆ្នាំមុនប្រមាណពី10ទៅ20%ទឹកប្រាក់ទាំងនេះគឺត្រូវចំណាយទៅលើរបស់របរនៃរណ្ដាប់សែនគ្រឿងតុបតែងរៀបចំផ្ទះនិងម្ហូបអាហារដូចជាជ្រូកខ្វៃមាន់នំណែកជាច្រើនមុខផ្សេងៗទៀតដែលរៀបចំ ទៅតាមលទ្ធភាពនៃគ្រួសារនីមួយៗអ្នកជំនាញសេដ្ឋកិច្ចបានអបអរសាទរប្រសិនបើកំណើននេះគឺជាកំណើនសេដ្ឋកិច្ចនៅក្នុងស្រុកអាជីវករនៅក្នុងផ្សារធំៗដូចជាផ្សារអូរ៉ាស៊ីផ្សារអូឡាំពិកនិងផ្សារធំថ្មីជាដើមបានបញ្ជាក់ថាកំណើននៃតម្រូវការនិងគ្រឿងរណ្ដាប់សែនមានការកើនឡើងទាំងក្រដាសសែនគុំពណ៌ក្រហមនិងផ្កាជាដើមចំណែកឯជ្រូកខ្វៃមាន់ទាវិញក៏បានកើនឡើងផងដែរដោយជាមធ្យមអាជីវករលក់ជ្រូកខ្វៃម្នាក់
អ្នកលក់ខ្លះទៀតថែមទាំងអាហារថានៅក្នុងពិធីបុណ្យចូលឆ្នាំចិននេះគឺលក់ដាច់នឹងកាក់កបជាងបុណ្យផ្សេងៗទៀត ពលរដ្ឋដែលជាអ្នកផ្ដល់បទសម្ភារទាំងអស់បានបញ្ជាក់ថាសម្រាប់គ្រួសារដែលបានសែនដាក់ជ្រូកខ្វៃបន្ថែមលើការសែនមន់ទៀននិងនំចំណីផ្លែឈើនោះគឺបានចំណាយនៅក្នុងរង្វង់ប្រមាណជាង 1 លានរៀលដែលមិនទាន់គិតតាំងពីការទិញសម្ភារៈសម្រាប់គ្រួសារនិងការចំណាយបន្តិចបន្តួចផ្សេងៗទៀតនោះទេអ្នកទាំងនោះក៏បានអះអាងទៀតថាថ្លៃទំនិញក៏បានកើនឡើងផងដែរឧទាហរណ៍ឆ្នាំមុនគឺមានទឹកប្រាក់តែ 35 ដុល្លារក៏អាចទិញជុកខ្វៃដែលមានទម្ងន់ប្រមាណ 6 គីឡូបានដែរប៉ុន្តែឆ្នាំនេះគឺបានកើនឡើងដល់ 40 ដុល្លារជាដើមអ្នកជំនាញសេដ្ឋកិច្ចកម្ពុជាបានអះអាងថាកំណើននៃការចំណាយនេះគឺជាបច្ច័យល្អសម្រាប់ដំណើរការសេដ្ឋកិច្ចកម្ពុជាទាំងមូលប៉ុន្តែលោកច័ន្ទសុផលដែលជាអ្នកជំនាញសេដ្ឋកិច្ចបានប្រយ័ត្នប្រយែងនៅក្នុងការវាយតម្លៃថាចំណូលគ្រួសារកម្ពុជានីមួយៗគឺបានកើនឡើងខណៈដែលកំណើនសេដ្ឋកិច្ចនៅកម
ដែលមានប្រជាប្រិយភាពខ្លាំងនោះវាមិនមែនជាកំណើនក្នុងស្រុកប៉ុន្តែប្រសិនបើវាជាកំណើនក្នុងស្រុកដែលនាំចូលពីបរទេសនោះវាមិនមែនជាកំណើនពិតរបស់កម្ពុជានោះឡើយព្រោះថាវាជាកំណើនដែលហុចផលទៅឲ្យបរទេសហើយកម្ពុជាទទួលបានផលតិចតួច លោកកឹមសុខាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិនៅថ្ងៃសុក្រនេះបានអញ្ជើញទៅដល់ខេត្តប៉ៃលិនជួបប្រជុំការងារជាមួយថ្នាក់ដឹកនាំមូលដ្ឋានខេត្តក្រុងស្រុកនៅឯទីស្នាក់ការគណៈបកខេត្តលោកកឹមសុខាចាត់ទុកខេត្តប៉ៃលិនថាជាមូលដ្ឋាននៃការផ្លាស់ប្ដូរព្រោះលោកសង្កេតឃើញថាប្រជាប្រដ្ឋខេត្តប៉ៃលិនមានឆន្ទៈចង់ឲ្យមានការផ្លាស់ប្ដូរស្របទៅនឹងគោលនយោបាយរបស់គណៈបកសង្គ្រោះជាតិគោលនយោបាយរបស់ស
ជាប្រធានគណៈបកមហាសាមគ្គីជាតិខ្មែរនៅព្រឹកថ្ងៃសុក្រនេះបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងច្របាច់គណៈបកទាំងពីរនេះបញ្ចូលគ្នាក្រោមស្លាកឈ្មោះគណៈបកយុវជនកម្ពុជាក្រោយការច្របាច់បញ្ចូលគ្នានេះគណៈបកយុវជនកម្ពុជានឹងមានលោកពេជ្រស្រស់ជាប្រធានដដែលចំណែកលោកញ៉ែមវ៉ាន់ថនដែលជាប្រធានគណៈបកមហាសាមគ្គីជាតិខ្មែរគឺជាប្រធានកិត្តិយសនៃគណៈបកលោកពេជ្រស្រស់
ប្រធានបកបានចាត់តុកការរួមរុំគ្នាជាមួយគណៈបកមហាសាមគ្គីជាតិខ្មែរនៅថ្ងៃនេះថាជាក្តីសង្ឃឹមឈានទៅទទួលបានអាសនៈក្រុមប្រឹក្សាឃុំសង្កាត់នាពេលបោះឆ្នោតខាងមុខ នេះមកចាប់អារម្មណ៍ពីបញ្ហាសន្តិសុខលោកក៏បានប្រមត្តនបានបង្ហាញមុខខ្មាន់កំភ្លើងម្នាក់និងគូកនម្នាក់ពីថ្ងៃម្សិលមិញពួកគេទាំងពីរនឹងបាក់ពួកបានប្លន់និងបាញ់សម្លាប់បរិសុទ្ធម្នាក់ហើយធ្វើឲ្យនារីពីរនាក់រងរបួសនៅជិតផ្សារសវណ្ណាខណ្ឌចំការមនកាលពីសប្តាហ៍មុនវីដេអូនៃព្រឹត្តិការណ៍ប្លន់ដ៏សាហាវនោះបានធ្វើឲ្យកក្រើកពេញបណ្ដាញសង្គម Facebook ទន្ទឹមនេះមានប៉ូលីសម្នាក់បានចងអល់បង្ហាញតាម Facebook ថាខ្មាន់កំភ្លើងម្នាក់ក្នុងចំណោមពីរអ្នកនោះគឺគាត់ធ្លាប់ចាប់បានម្ដងរួចហើយតែបែរជាត្រូវតុលាការដោះលែងហើយអាចមានឱកាសមកប្រព្រឹត្តបទល្មើសជាថ្មីទៀតឆ្លើយតបនឹងការចោទប្រកាន់នេះមន្ត្រីក្រសួងយុតិធម៌បញ្យល់ថាតុលាការមិនបានដោះលែងជនល្មើសទេតែជននោះបានលួចរត់នៅពេលសុំទៅព្យាបាលជំងឺហេងឧត្តមជួនព័ត៌មាន អ្នកនាំពាក្យអយ្យការសាលាដំបងរាជធានីភ្នំពេញលោកលីសុផាណាបានបញ្ជាក់ថាបុគ្គលម្នាក់នៅក្នុងចំណោមពួកគេទាំងពីរអ្នកដែលបានចាប់ខ្លួននោះគឺមានជនល្មើសម្នាក់ឈ្មោះអ៊ុំសួស្តីហើយពើឬហៅពើក្បាលធំដែលត្រូវតុលាការបានកាត់ទោសដាក់គុកប្រាំបីឆ្នាំពីបទលួចមានសានទម្ងន់ទោសហើយនៅក្នុងអំឡុងពេលអនុវត្តទោសនៅក្នុងពន្ធនាគារទាន់ដិតរូបនេះបានសុំទៅព្យាបាលជំងឺនៅមន្ទីរពេទ្យហើយបានលួចរត់គេចនៅពេលបញ្ជូនទ
ហើយកំពុងអនុវត្តនៃការបង្គាប់ឲ្យចាប់ខ្លួនមកទល់នឹងពេលនេះស្រាប់តែទាន់ដឹករូបនេះបង្ហាញខ្លួននិងប្រព្រឹត្តបទល្មើសជាថ្មីថែមទៀតក៏ប៉ុន្តែទោះបីជាយ៉ាងណាក្តីនៃការបង្គាប់ឲ្យចាប់ខ្លួននោះគឺមិនទាន់ត្រូវបានបង្ហាញឲ្យឃើញនៅឡើយទេហើយចំណែកក្រុមអ្នកធ្វើការងារនៅសង្គមស៊ីវិលខ្លះសង្ស័យថាជនល្មើសនេះនិងជនល្មើសខ្លះទៀតបានរួចខ្លួននិងត្រូវដោះលែងតាមរយៈការបន្ធូរបន្ថយទោសនៅក្នុងឱកា
ตุลาการบานอนุวัตอย่างเตรมเตรียมฉบับนั่งในเตวิธีในโครงการสำรับพร้อมเตียโตนั่งอนุวัตโตเตลือตอนเดือดรุ่มนี้เชื่อการกอดสมควรจนได้ดอลอมสูสได้แต่บานบังสำรับจนรองครัวกาปีสัปดาห์มนุคือบานประพฤติกรรมอภิเคราะห์ฉบับจำนวนบุญดองแต่หายโดยเจียพลอนหมดโตพลอนแนวโรคซีเครืออลังกานั่งยกเลยกะจุดดำหายพลอนในเลือกตีบุญนี้ คือบานบ้านสำหรับเจียจรังครัวเตลือจุนรองครัวในจุดซาสวรรณาแต่มาดองลูกเชิญมาลินอนุรลิขาติกาหนังชนะนอมปีกระซุ่งยุติทว่าบานกู้บังหันพระบรรจุบารังเอไฮฟีท้าจุนละเมื่อคางเหลือนี้อาจหนังเตยตัวตัวอัตเตปารมาในตัวมีในท้าตุลาการเตยดะตัวกลมรัฐทุนบังพอดในกลมรัฐบัดละเมื่อระบอกลุ้นหายเกตหนังเตยตัวตัวทำไมร่วมแต่งตัวจากปีมุนหมอกติด บรรดาปีกระทรวงประเดิมเมียนสำหรับอิสตันอิตรุตุโปรเลกเบย์บรรจับกิจสัญญาผลิตกรรมวิธี ABC Swiss Spring จิมมวยวิชู ABC มกญาติความตรอระบักกรมสมาคมเนกษัตริย์กัมพูชีบานบรรดาทะเลมกมันชุบโชระหดดอดไงศกนี้กรมสมาคมเนกษัตริย์จำนวนประมุ่ยความตรอจำนัดการระบักกระทรวงประเดิมเมียนได้บานบรรชุบกรรมวิธี ABC Swiss Spring ระบาดจ่าเอนังสนาเอาเนกษัตริย์ประเดิมเมียนประกันกรรมเสรีทอวิจิเวอบานจับจุน การปีมัสมัยโลกหกสิทธิประธานองค์การซีปาบานตัวตัวเกลือเอสสัญญาโยสลับปะหนึ่งอักษรศาสนาอัสรัตปีประเทศบารังนี้คือเจียสักเคยเพียบในการก้าวสู่ซาบะบารังจอมปัวเวียเพียบกุมรู้ระบบโลกหกสิทธิได้บานเปล่งไพร์มันเจฮอตนุ้ยขนงการเลือกดำการวิสาบรมหนึ่งการประโยชน์ประชังอันนักกระเพียบในกัมพูชีการในชนะมวยป้อนปรำบุญระหกสัปปีโลกหกสิทธิบานบำราการเงี้ยในองค์การซีปาอมเคยปีชนะมกไฮ โลกบานบรรดาบรรดาปัญญาเรียจียงปีปอนปรามรอยเนี่ยเนื้อตุ่มประเทศบังคับกรรมวิธีบัพปมสิเพิลจีบิสักมาสำหรับยุวชนหนึ่งรวมจำนายอย่างเจริญขนงสักกรรมเพียบสังคมดับใบเลือกกัมปูกาอันนึงกาตัวตัวบานกาวพร้อมสำหรับแต่งออกนี้ ยังดังประเด็นอันตรายชีดอัมพีตุ่มเนตตุ่มน้องอเมริกหนึ่งเม็กซิกโลกประเทศในตะปดายอเมริกโดนัลด์ทรัมป์หนึ่งยกปนมาเผยเผยร้อยเลือดตุ่มหนึ่งนอมโจลปีประเทศเม็กซิกหายปราประจำนวนจังลูดดัมเบลซองจิงเจียงในตามพรมแดนระเวียงประเทศต่างปีนี้มาตามเนตนอมปีเสตวีมินผ่านการนี้ตระบาลประกาศบรรทออปีประเทศในตะปดายเม็กซิกบานลุกเจ้าดำนาเตสนาเกตเตอร์ติกรงวอชิงตันจอมเปิลดามินสำนวนทัตเตอร์โนนะหนึ่งเชนไทรซังซองจิงเจียงพรมแดน
លោកត្រាំការពីថ្ងៃពុធបានចុះហត្ថលេខាលើបញ្ជាប្រតិបត្តិមួយដើម្បីបង្កើតជញ្ជាំងនៅព្រំដែនភាគខាងត្បូងអាមេរិកជាមួយនឹងប្រទេសមិចស៊ីកការដាក់បន្ទុកឲ្យមិចស៊ីកចេញថ្លែងសងសង់គឺជាការសន្យាដ៏សំខាន់មួយរបស់លោកត្រាំក្នុងពេលឃោសនាបោះឆ្នោតប៉ុន្តែប្រធានាធិបតីមិចស៊ីកលោកពេញញ៉ាញេតូបញ្ជាក់ថាមិចស៊ីកនឹងមិនចេញប្រាក់សូម្បីតែ 1 សេនសម្រាប់ការសាងសង់ជញ្ជាំងនេះនៅថ្ងៃសុក្រនេះទៀតសោ
ប្រទេសយេម៉ែនបានរំកិលកាន់តែជ្រៅចូលទៅក្នុងវិបត្តិមនុស្សជាតិនិងអាចប្រឈមគ្រោះទុរភិក្សនៅឆ្នាំ2015នេះប្រទេសអារ៉ាប់ក្រីក្រនេះបានលិចលង់ក្នុងសង្គ្រាមតាំងតែពីសម្ព័ន្ធចម្រុះដឹកនាំដោយអារ៉ាប៊ីសាអូឌីតបើកយុទ្ធនាការទម្លាក់គ្រាប់បែកមួយក្នុងខែមីនាឆ្នាំ2015ដើម្បីរុញក្រុមឧទាមហ៊ូទីឲ្យចាកចេញពីរដ្ឋធានីសាណានិងទីក្រុងមួយចំនួនទៀត នៅប្រទេសហ្វីលីពីនអនុវិញក្រុមគ្រួសារជនរងគ្រោះដែលស្លាប់និងជនរងគ្រោះថ្នាក់ដែលនៅរស់រានមានជីវិតក្រោយប្រតិបត្តិការបោសសម្អាតបណ្ដាញជួញដូរគ្រឿងញៀននៅហ្វីលីពីនបាននាំគ្នាដាក់ពាក្យប្តឹងរដ្ឋាភិបាលទៅកាន់តុលាការកំពូលក្រុងម៉ានីលពួកគេទាមទារឲ្យអាជ្ញាធរនគរបាលហ្វីលីពីនត្រូវតែបង្ហាញភស្តុតាងនិងឯកសារនានាដែលបញ្ជាក់ថាពួកគេពិតជាជាប់ពាក់ព័ន្ធនឹងការជួញដូរគ្រឿងញៀនសម្រាប់ជនរងគ្រោះប្រត
ដែលបានបង្ហាញពីការបាត់បង់ក្រុមគ្រួសារនៃអ្នកស្លាប់បួននាក់ព្រមទាំងបុរសម្នាក់ដែលបានរួចរស់ជីវិតបានដាក់ពាក្យប្តឹងចោទនៅចំពោះមុខតុលាការក្រុមគ្រួសារនៃអ្នកស្លាប់បួននាក់ព្រមទាំងបុរសម្នាក់ដែលបានរួចរស់ជីវិតបានដាក់ពាក្យប្តឹងទៅតុលាការកំពូលហ្វីលីពីននៅថ្ងៃព្រហស្បតិ៍ទី28 ប្រាំមួយមករាពួកគេសុទ្ធតែជាជនរងគ្រោះនៃប្រតិបត្តិការបង្ក្រាបការជួញដូរគ្រឿងញៀនរបស់នគរបាលហ្វីលីពីនកាលពីខែសីហាកន
ក្នុងប្រសាសន៍របស់លោកប្រធានាធិបតីគេក៏អាចចាត់យល់យ៉ាងច្បាស់ទៀតផងថានគរបាលត្រូវបានគេបញ្ជាឲ្យទៅចុះបង្ក្រាបនិងសម្លាប់ បរទេសបារាំងនិងអាល្លឺម៉ង់នៅយប់ថ្ងៃព្រហស្បតិ៍មិញបានរួមគ្នាអំពាវនាវឲ្យប្រជាជនអឺរ៉ុបរឹងមាំកុំឲ្យចុះចាញ់ធ្លាក់ក្នុងសំណាញ់របស់ក្រុមជាតិនិយមនៅក្នុងពិធីសម្ពោធរីត្រីគំនិតនៅក្រសួងការបរទេសបារាំងរដ្ឋមន្ត្រីការបរទេសអាល្លឺម៉ង់បានប្រមានផងដែរថាប្រជាជនអឺរ៉ុបនឹងខ្លាយទៅជាធូលីប្រសិនបើគេបោះបង់ចោលមហិច្ឆតារបស់អឺរ៉ុបជាងបុប្ផាលំអិតព័ត៌មាននេះ ជាតិនិយមជ្រុលហើយនឹងការបាត់ខ្លួនមកគិតតែអាត្មាឯងកំពុងតែមាននិន្នាការកើនឡើងខ្លាំងនៅក្នុងពិភពលោកបច្ចុប្បន្នដែលកំពុងតែជួបវិបត្តិជនភៀសខ្លួនហើយនឹងសង្គ្រាមមហោឈាមនៅតំបន់ដាំមូពីលនៅក្នុងពិធីបង្សម្ពោធមហោសពគំនិតនៅយប់ថ្ងៃព្រហស្បតិ៍មិញនៅក្នុងទីក្រុងប៉ារីសប្រមុខការបរទេសបារាំងហើយនឹងអាល្លឺម៉ង់បានបញ្ជាក់ម្ដងហើយម្ដងទៀតពីគ្រោះថ្នាក់នៃការកើនឡើងនៃចលនាជាតិនិយមជ្រុលនេះតាមប្រ
ឡើង
អង់គ្លេសបានបោះឆ្នោតដល់ចេញពីសហភាពអឺរ៉ុបនៅក្នុងពេលដែលក្រុមជាតិនិយមហើយនិងអ្នកនយោបាយប្រជានិយមកំពុងតែឡើងកោតនិងអាចឈ្នះឆ្នោតចូលដឹកនាំប្រទេសដូចជានៅអាមេរិកដើមសម្រាប់រដ្ឋមន្ត្រីការបរទេសអាល្លឺម៉ង់អនាគតរបស់អឺរ៉ុបគឺត្រូវពឹងផ្អែកទាំងស្រុងទៅលើលទ្ធផលបោះឆ្នោតនៅក្នុងប្រទេសបារាំង Nationalisten waren nie gute Nachbarn, eher im Gegenteil. Es hat, wenn Nationalisten regierten, es hat zu Konflikten häufig genug zu Krieg und zu Kriegen mit vielen Opfern geführt. តាមប្រមុខកាបរទេសអាល្លឺម៉ង់ក្រុមជាតិនិយមមិនអាចរស់នៅជិតខាងគ្នាបានទេនៅពេលដែលក្រុមជាតិនិយមចូលកាន់អំណាចនោះពួកគេនឹងបង្កឲ្យមានជម្លោះដែលនឹងផ្ទុះទៅជាសង្គ្រាមហើយមនុស្សជាអ្នករងគ្រោះនៅក្នុងកលៈទេសៈដែលពិភពលោកកំពុងតែជួបបញ្ហាច្រើនយ៉ាងដូចជាសង្គ្រាមការកើនឡើងនៃគំនិតអាត្មានិយមហើយនឹងការគំរាមកំហែងរបស់ក្រុមភេរវនិយមនោះរដ្ឋមន្ត្រីការបរទេសបារាំងវិញបានបញ្ជាក់ថាការរួបរួមគ្នាហើយនឹ
ដែលបារាំងបានរៀបចំធ្វើនៅយុគថ្ងៃប្រហ័សនៅក្នុងទីក្រុងចំនួន50របស់ប្រទេសជាង40នៅក្នុងពិភពលោក នៅគិតិលទី2ហើយដែលបារាំងក្រោមគំនិតពុបដើមរបស់វិទ្យាស្ថានបារាំងបានរៀបចំព្រឹត្តិការណ៍គំនិតឬក៏មហាសពគំនិតនេះនៅឆ្នាំនេះរដ្ឋាភិបាលគំនិតមានប្រធានបទឈ្មោះថាពិភពលោករួមមួយអ្នករៀបចំព្រឹត្តិការណ៍សង្គមថារដ្ឋាភិបាលគំនិតដែលចូលរួមដោយអ្នកនយោបាយអ្នកបញ្ញវន្តអ្នកប្រវត្តិសាស្ត្រអ្នកចិត្តសាស្ត្រហើយនិងអ្នកនិពន្ធមកពីគ្រប់ជាតិសាសន៍នោះនឹងអាចប្រមូលបាននៅគំនិតរាប់រយដើម្បីរៀបចំពិភពលោកឡើ
ជួនរដ្ឋមន្ត្រីបីក្រសួងរួមមានក្រសួងមហាផ្ទៃក្រសួងយុតិធធនិងក្រសួងកិច្ចការនារីដើម្បីស្វែងរកយុតិធធជូនស្ត្រីរកស៊ីផ្លូវភេទឈ្មោះប៉ាន់សុគន្ធាស្ត្រីឈ្មោះប៉ាន់សុគន្ធាដែលបានបាត់បង់ជីវិតកាលពីថ្ងៃទី1ខែមករាកន្លងទៅនៅពេលមន្ត្រីសន្តិសុខខណ្ឌដូនពេញបានប្រតិបត្តិការដេញចាប់អ្នកនាំពាក្យក្រសួងយុតិធធបានឆ្លើយតបថាការស្នើសុំរបស់បពប្រឆាំងគឺដើម្បីប្រយោជន៍នយោបាយរបស់បព តែទោះបីជាគ្មានលិខិតរបស់បពប្រឆាំងក៏សមត្ថកិច្ចបានស៊ើបអង្កេតករណីនេះរួចហើយនាយកប្រតិបត្តិអង្គការ ជិតមួយខែនៃមរណភាពរបស់ស្ត្រីរកស៊ីផ្លូវភេទឈ្មោះប៉ែនសុគន្ធាវ័យ33ឆ្នាំក្រុមតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិបានចេញមុខសរសេរលិខិត3ច្បាប់ផ្ញើជូនក្រសួងមហាផ្ទៃក្រសួងយុតិធធនិងក្រសួងកិច្ចការនារីតាមរយៈរដ្ឋសភាដើម្បីសុំអន្តរាគមន៍រកយុតិធធឲ្យស្ត្រីរងគ្រោះ តំណាងរាជគណៈបកសង្គ្រោះជាតិលោកស្រីមួសុខួរបញ្ជាក់ថាការលុកដៃស្វែងរកយុតិធធក្នុងករណីអំពើហិង្សានេះគឺបន្ទាប់ពីរងចាំមើលចំណាត់ការរបស់សមត្ថកិច្ចហាក់ស្ងាត់គ្មានដំណឹងឆឹងនិងហេតុការណ៍ប្រើអំពើហិង្សាចំពោះស្ត្រីតាមរយៈសន្តិសុខកើតមានជាញឹកញាប់ ក្នុងលិខិតផ្ញើជូនរដ្ឋមន្ត្រីក្រសួងមហាផ្ទៃតំណាងរាស្ត្របកសង្គ្រោះជាតិបានចោទក្រុមសន្តិសុខខណ្ឌដូនពេញថាជារឿយៗតែងប្រើអំពើហិង្សាមកលើពលរដ្ឋទូទៅហើយកាន់តែហ៊ានទៅហ៊ានទៅដែលបង្កឲ្យវិបត្តិកាន់តែរីករាលដាលធ្ងន់ធ្ងរឡើងតែអ្នកនាំពាក្យសាលារាជធានីភ្នំពេញលោកមេតមានភក្តីថ្លែងការពារក្រុមសន្តិសុខ
ក្រុមសន្តិសុខដែលរៀបចំស្ដាប់ក្នុងអបតជាការពារទៅតាមខណ្ឌតាមអីហ្នឹងគឺគាត់ចូលទៅជួយសម្រួលទៅលើការងារសន្តិសុខស្ដាប់នំនោះជាដែលសម្រួលទៅលើការងារមួយចំនួនរបស់សមាជិកនគរបាលឬក៏រាជរដ្ឋាភិបាលគឺមិនមែនជាក្នុងគោលដៅចូលទៅប្រកាសទៅធ្វើបាបជាប្រដ្ឋណាមួយទេយើងពិបាកនឹងទទួលយកពាក្យថាធ្វើការបង្ក្រាបធ្វើបាបទៅលើជាប្រដ្ឋវិញទៅលើការចោទប្រកាន់ជារួមអញ្ចឹង ករណីដែលតំណាងរាជគណៈបក្សសង្គ្រោះជាតិលើកយកមកដុតកម្លាំងឡើងវិញនេះគឺការចោទប្រកាន់ថាសន្តិសុខខណ្ឌដូនពេញអំឡុងពេលចុះបង្ក្រាបនិងចាប់ប្រមូលស្ត្រីរកស៊ីផ្លូវភេទមួយចំនួនមានចេតនាទុកឲ្យជនរងគ្រោះឈ្មោះប៉ែនសុគន្ធាលោកទឹកស្លាប់កាលពីយប់ថ្ងៃទី1ខែមករាឆ្នាំ2017តំណាងរាជគណៈបក្សសង្គ្រោះជាតិលោកស្រីមូសុខហ៊ូបញ្ជាក់ថាក្រុមសន្តិសុខខណ្ឌដូនពេញបានព្យាយាមដេញចាប់ខ្លួនស្ត្រីឈ
ដែលមានគ្រឿងជំនុំគ្រូនោះមិនមែនតែម្នាក់ឯណាក្នុងនាមជាមនុស្សដែលមានគ្រឿងជំនុំគ្រូនោះមិនមែនតែម្នាក់ឯណានិងការបង្ក្រាបរបស់សន្តិសុខខណ្ឌដូនពេញចំពោះស្ត្រីរោគស៊ីផ្លូវភេទមានការរើសអើងហើយការប៉ះប៉ូវរបស់រដ្ឋាភិបាលដោយការទទួលចិញ្ចឹមក្រុមគ្រួសារជនរងគ្រោះ គ្រាន់តែជាដំណោះស្រាយបណ្ដោះអាសន្នប៉ុណ្ណោះតាមខ្ញុំដឹងហ្នឹងគឺស្ត្រីដែលបានឲ្យលុយគាត់គាត់អត់ទិញសុខភាពចិត្តទេប៉ុន្តែស្ត្រីតែសង្គមភាពហ្នឹងគាត់អត់មានលុយអញ្ចឹងគាត់អត់បានឲ្យនៅពេលដែលអត់បានឲ្យហ្នឹងដែលធ្វើឲ្យសន្តិសុខខណ្ឌហ្នឹងដេញគាត់អានេះគេហៅថាការអនុវត្តច្បាប់ហ្នឹងមិនស្មើគ្នាករណីហ្នឹងរដ្ឋាភិបាលហ្នឹងទទួលក្នុងការជួយចិញ្ចឹមកូននិងបងប្អូនរបស់គាត់អាហ្
ยังเขาหน้าเลยคัดสไวโรคยุติทว่าจูเนอรี่ปันสุเพะระบบคณะปะสังคุชิตบานทะเลดอกได้กระทรวงปีหอยกระทรวงกิจการเนรีบัญชีท้าเติบแต่ตัวบานเลยคัดสนาอันตรากุมปีปะสังคุชิตเนื้อประทไงตีมาเพย์ประมวยเนกราเติบมันตอนมีจำนัดการอย่างน้าชลอยตอบหนึ่งกะระในนี้โลกตายสุภามันไตรการอย่าไล่ขนาดฉบับในกระทรวงกิจการเนรี ตัวบ้านในประมาณทางโครงการนี้ก็ตรงแต่ประชุมนำไปคือการออกสลายยังจะตรงดังจำนัดการยังไม่ก็ตอนอาคาชีวิตจะเข้าโรงพยาบาลนะจำนายกระทรวงยุติธรรมและบ้านตัวเลยคัดตั้งติดไงตีมาเพย์ปรามเอกราชลอยตอบตามเยี่ยเนี่ยนอมเปียลูกเชิญมาลิน การไหนได้ยินสมบัติมวยการสนาสมบัติสำนักในคณะประชาชนที่มุ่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 ยการ
ដោយសាររឿងបញ្ញាបាយទឹកនេះពួកយើងខ្ញុំនៅក្នុងគណៈបកមានអាសនៈនៅក្នុងសភាតែយើងជាអ្នកតំណាងរាជទៅចេញមកពីគណៈបកណាហើយឥឡូវយើងសួរមើលតើច្បាប់នឹងបានចែងគេថាមានតែគណៈបកនេះដែលត្រូវកើគណៈបកនោះប្រមការទេហើយចុះចូលលះរឿងគណៈបកយុបាយទៅសូមអនុប្រជាប្រដ្ឋសូមយក យើងទាំងអស់គ្នាខកខានវិទ្យារដ្ឋហើយយើងខ្ញុំធ្វើនេះគឺក្នុងទួនាទីជាអ្នកតំណាងរាស្ត្រយន្តការដែលជាប្រើគឺសភានេះគឺជាយន្តការមួយដែលជាទឹកអ្នកនាំពាក្យក្រសួងយុតិធធម៌លោកចិនម៉ាលីនបន្ថែមក៏តែទោះបីជាមិនមានការស្នើសុំឬក៏លិខិតអីក៏អាជ្ញាធរមានសមត្ថកិច្ចកំពុងធ្វើការងារនឹងរួចសាច់ទៅហើយបើនឹងថាទោះបីមិនមានលិខិតបកគាត់ហ្នឹងក៏អាជ្ញា
ហើយក៏មានសមត្ថកិច្ចនឹងគេបានធ្វើការងារសិទ្ធិកិច្ចនឹងប៉ុន្តែគ្រាន់តែលទ្ធផលវាមិនទាន់បានចេញមកពីព្រោះថាសមត្ថកិច្ចគេកំពុងធ្វើការសិទ្ធិកិច្ចអាចហេតុការប្រតិកម្មវាយ៉ាងម៉េចហើយវាមានធៀបសំគ្រប់គ្រាន់ក្នុងការបង្ការទៅជាបទល្មើសដែរអត់តែប្រសិនបើមានធៀបសំគ្រប់គ្រាន់បង្ការទៅជាបទល្មើសព្រំត្រន់អានឹងខាងសាលាការគេនឹងចាត់ដំណើរការនីតិវិធីទៅតាមច្បាប់បន្តទៅទៀតនេះជាករណីទី1ករណីទី2នៅពេលដែលម
ในยุคปฏิบัติองค์การเย็นเดินหนึ่งอภิวัตน์ดำเนินการปุจีเนี่ยสรีรูปสุภีบัญชีธาบันดมองค์การสุขุมสิบบุญจุ่มนุ่นรวมแต่งกรมสตรีโรคซีเฟลเพสบานเจงจิกในทลายการรวมหนึ่งอนุสักพญาจูนกระสู้การเงี้ยหนึ่งกระสู้กิจการในริรุ่ยหายแต่ปอนหนึ่งดำเนินสายปัญหานี้แต่มันตอนตัวบานการชลอยตอบในลอยตี การประเทศดำเนินการในแผนสังคมเพียงนั้นมันโดยเฉลี่ยลือท่าดำเนินการจะไปนั่งอย่างมั่นใจเรื่องดูจีสงามใต้กรอบนักการขนมดีมคณะปะนโยบายและตัวยกจับประกาศเลยกลุ่มนโยบายบัญชีเดินเดอร์ออกรถขับดีบ้าใครยกจับประกาศเดินเดอร์สวัสดิ์ประเทศประมาณสุดไรเรียนการชี้เอาแบบนี้ยงกระทาบังคับตีเมื่อต้นที่ยืนกระทาคณะปะสังคมเพียงเกณฑ์จำนวนนโยบายคณะปะและการอำนาจในเรื่องรถขับดีมา นั่งกู้ไต้เพื่อไอ้บางชรามเต๋อต่อไปเอาเมื่อเคยในสัปดาห์หนุกตัวสูนตีหรือบอกรถถังบ้านหลังใต้ประเทศโปรตุเกสลงอาจนั่งเคยทำปีที่เกี่ยมการมันจะหนักการหรือบอกรถถังบ้านเคยเนี่ยนอนเปียกกระซุงยุติทอลุกเชิญมาลินมาเจ้าท่าระยะเป็นในการเสิร์ฟองเกตอาศัยเตลส์ทำบันอายกาได้นั่งกำหนดบัตรละเมิดตามในแต่วิธีฉบับจีมุนเติบไอ้พิจารณาปีดำเนินการบันดังอัญญาชีบันต่อตีน ใส่เวลประกาศมีฉบับละเมิดแม่นมีทิพย์สองกลุ่มก้อนสำนับฉบับละเมิดแต่ใช้ในขนมกรอบกลุ่มตอนบางยืนจังก่อนนึงจัดดำเนินการเตะที่เป็นไทยมีการเรียบจำมันตั้งอย่างนี้ไอ้ตัวเทียบสมุดเทียบนะตอนท้ายประชันประกอบด้วยตัวอย่างมีปัตละเมิดบันในท่าเดียวท่าอวิบมีเนี่ยจะแตะฟอนต์ของการในบรรดาหลายสลับนึงหรือเจอการสับเกี่ยวปัตตะแคร์การรถเกิดบรรดาหลายก้อนสลับอย่างไม่เป็นมันมีทิพย์สองกลุ่มก้อนของการกำหนดท่าฉบับละเมิดนั่นก็คือมันช่วยจำนวนการเตะที่ได้
ដែលមានការប្រឆាំងនឹងរដ្ឋាភិបាលនិងក្រសួងពាក់ព័ន្ធមកឆ្លើយបំភ្លឺប្រសិនបើមិនទាន់មានចំណាត់ការផ្លូវច្បាប់ក្នុងករណីប្រើអំពើហិង្សាដោយខុសច្បាប់ឬស្ត្រីជាជនរងគ្រោះ ជាពិធរបស់លោកស្រីសានសុពលធានឹងហាក់ដូចជាមិនមានអ្វីដែលជាសង្គមទេក្នុងករណីនេះធ្វើឲ្យប្រជាពលរដ្ឋយល់ឃើញថាជាពិធរក្នុងសង្គមគឺយើងត្រូវធ្វើការទៀនទាតាមបានអញ្ចឹងវាឆ្លុះបញ្ចាំងនៅសង្គមទាំងមូលថាជាសង្គមមួយដែលនៅតែមានការរើសអើងហើយប្រងើកកន្តើយនិងគោលនយោបាយលុបបំបាត់អំពើហិង្សាលើស្ត្រីគឺនៅតែរើសអើងដដែលហើយនៅតែប្រងើកកន្តើយទៅលើស្ត្រីដែលមានភាពក្រីក្រដែលមានជនភៀនតិចហើយជាស្ត្រីដែលមិនអាចមានល
កម្មវិធីនេះសហការឧបត្ថម្ភដោយស៊ីនវិញយូជាក្រុមហ៊ុនផ្ដាច់មុខកាហ្វេពីប៉ៃលិននិងមណ្ឌលគិរីដែលមានតែមួយគត់នៅកម្ពុជាសកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS កាហ្វេហ្វូណនសញ្ញាមេដាយកាហ្វេធម្មជាតិសុទ្ធឈ្ងុយឆ្ងាញ់ផលិតដោយក្រុមយុវជនយូវេនារីខ្មែរម៉ាស៊ីនទឹកដៅម៉ារីណៃជាផលិតផលលំដាប់ថ្នាក់លេខ1របស់ប្រទេសជប៉ុ
ក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីចិននិងវៀតណាមក៏ប៉ុន្តែជាក់ស្ដែងសំឡេងផ្លើនៅតែបន្លឺឡើងនៅពេលពិធីសែនព្រេនចូលឆ្នាំថ្មីជុលមកដល់បញ្ហានេះវានឹងខ្លាយទៅជាទម្លាប់ស្គាល់ចិត្តស្គាល់ថ្លើមគ្នារវាងសមាជិកនិងអ្នកប្រព្រឹត្តល្មើសហើយធ្វើឲ្យច្បាប់ប្រទេសមួយចុះខ្សោយសូមជាងសាប៉ារិភិរបស់ញឹមសុផល នៅថ្ងៃសុក្រទី27ខែមករាឆ្នាំ2017នេះគឺជាថ្ងៃដ៏មង្គលសម្រាប់ជនជាតិចិនវៀតណាមហើយក៏ជាថ្ងៃដែលពលរដ្ឋខ្មែរសែសាឡាយចិននៅក្នុងប្រទេសកម្ពុជាទទួលបានផងដែរនៅមុខមាត់ថ្មីសំណាងថ្មីដែលបានជម្រះចោលនៅរឿងរ៉ាវអពមង្គល 2 ឆ្នាំចាស់នឹងទទួលយកនៅអ្វីៗដែលល្អនៅក្នុងឆ្នាំថ្មីជាការកត់សម្គាល់ ជនជាតិចិននិងពលរដ្ឋខ្មែរសែសាឡាយចិននៅក្នុងប្រទេសកម្ពុជាកន្លងមកតែនាំគ្នាអុចផាវមានផាវតូចផាវធំនិងផាវខ្លះលាន់ឮដូចផ្ទុះអាវុធក៏មានដែរការអុចផាវបន្លឺសម្លេងខ្លាំងៗនៅអំឡុងពេលដែលមានការសែនព្រេនក្នុងឱកាសចូលឆ្នាំចិននេះតាមជំនឿគឺជាការបង្ហាញពីភាពតាក់ទាញ ប្រមូលចូលនៅលៀបសំណាងនិងបញ្ជាក់ថាចូលឆ្នាំបានមកដល់ហើយនៅប្រទេសកម្ពុជាការអុចផាវនៅអំឡុងពេលបុណ្យចូលឆ្នាំចិនត្រូវបានគេធ្វើឡើងជារៀងរាល់ឆ្នាំក៏ប៉ុន្តែក្រោយមកការប្រើប្រាស់ផាវត្រូវបានហាមឃាត់អញ្ញាធរាជធានីភ្នំពេញនិងតាមបណ្ដាខេត្តនានាបានចេញបំរាមមិនឲ្យដុតផាវលេងផាវជារៀងរាល់ឆ្នាំ សម្រាប់ទីក្រុងភ្នំពេញបណ្ដុំទៅដោយពលរដ្ឋខ្មែរសែសាឡាយចិនជាទីដែលមានការសែនព្រេនច្រើនបំផុតនៅកម្ពុជានោះអាញាធរក្រុងបានចេញសេចក្តីជូនដំណឹងជិត1សប្តាហ៍មុនបុណ្យចូលឆ្នាំចិនវៀតណាមសាលាក្រុងបានហាមដាច់ខាតមិនឲ្យដុតផាវកំជ្រួចឬបង្កសម្លេងផ្ទុះគ្រប់ប្រភេទនិងមានវិធានការម៉ឺងម៉ាត់កុំឲ្យមានការនាំផាវកំជ្រួចឬជាតិផ្ទុះ គ្រប់ប្រភេទតាមច្រកចេញចូលនិងមានការត្រួតពិនិត្យដកហូតវត្ថុទាំងអស់ខាងលើដែលកំពុងលក់នៅក្នុងប្រទេសផងដែរទោះយ៉ាងនេះក្តីការដុតផាវដែលបង្កសម្លេងផ្ទុះក្រុងក្រាំងនិងមានការរំខាននោះត្រូវគេសម្គាល់ឃើញថានៅតែមានដដែលគ្រាន់តែតិចនិងច្រើនប៉ុណ្ណោះបញ្ហានេះបានផ្ទុយទាំងស្រុងពីការណែនាំជាមុនរបស់អាជ្ញាធរមានសមត្ថកិច្ច ដែលថាបញ្ហាសន្តិសុខទាមទារឲ្យលុបចោលនៅប្រពៃណីដុតផាវរបស់ពលរដ្ឋខ្មែរសែសាឡាយចិននៅពេលសែនព្រេនតើហេតុអ្វីបានជានៅតែមានការបំផ្ទុះសម្លេងផាវដដែលៗខណៈដែលមានការហាមឃាត់ដដែលៗគ្មានប្រសិទ្ធភាពជារៀងរាល់ឆ្នាំបញ្ហាត្រង់ថាគេត្រូវមានការចោទសួរថាតើផាវត្រូវបាននាំចូលពីណា ប្រទេសកម្ពុជាមិនមានផលិតផាវទេដូច្នេះសមត្ថកិច្ចត្រូវមានការត្រួតពិនិត្យជាបឋមនៅការនាំចូលផាវពីបរទេសជាពិសេសពីវៀតណាមប្រសិនបើច្រកទ្វារព្រំដែនមិនអនុញ្ញាតឲ្យនាំផាវចូលនោះអ្នកសែនព្រេននៅក្នុងប្រទេសក៏មិនមានផាវសម្រាប់ដុតដំឡងដែរម្យ៉ាងទៀតចំណាត់ការរបស់អាជ្ញាធរកន្លងមកគឺមានភាពតឹងតែងតែនៅលើក្រដាសប៉ុណ្ណោះអ្នកមានឥទ្ធិពលក្នុងសង្គមនិងមានធនធាននៅតែអាចដុតផាវបន្លឺសម្លេងបាននៅពេលបន់ចូលឆ្ន
ដែលមានទោសធ្ងន់ធ្ងរមែនពិតគឺត្រឹមសម្រួលគ្នាជាមួយសមត្ថកិច្ចនិងអ្នកល្មើសតែទង្វើនិងសកម្មភាពដែលបង្កឲ្យមានសម្លេងផ្ទុះឬឡើងខ្លាំងៗក៏អាចបង្កនៅផលអវិជ្ជមានមួយចំនួនដែរនោះគឺសម្លេងផ្ទុះរបស់ផាវដល់ខ្លាំង និងសន្ធាប់អាចធ្វើឲ្យប៉ះពាល់ដល់ពលរដ្ឋមួយចំនួនដែលមានបញ្ហាបេះដូងមួយវិញទៀតសម្លេងផ្ទុះឬក៏ការបោះផាវដាក់គ្នាណាមួយក៏អាចរំខានដល់ការធ្វើចរាចរណ៍តាមដងផ្លូវដែរកន្លងមកធ្លាប់បានកើតឡើងរួចហើយ
ការដុតផាវបានបង្កឲ្យមានអគិភ័យ ចំណុចដែលគួរពិចារណាដែរគឺតម្លៃរបស់ច្បាប់និងអាជ្ញាធរខ្មែរបានធ្លាក់ចុះនៅចំពោះមុខបន់ប្រពៃណីបរទេសប្រសិនបើការហាមប្រាមដោយជាករណីហាមដុតផាវពេលចូលឆ្នាំចិននេះនៅតែមិនត្រូវបានគោរពដដែលជាដដែលដូច្នេះដើម្បីបង្ហាញពីភាពស្ងប់ស្ងាត់និងសន្តិភាពប្រកបដោយអធិបតេយ្យ ពីពេញផ្ទៃប្រទេសអាញាធរខ្មែរគួរតែមានភាពមឹងម៉ាត់មែនតែនចំពោះអ្នកល្មើសបំរាមគឺជាការបង្ហាញពីតម្លៃច្បាប់របស់ប្រទេសមួយការក្រាន់តែជួនដំណឹងចោលមិនមានចំណាត់ការដាក់ទោសជាក់លាក់នៅពេលដែលមានការប្រព្រឹត្តផ្ទុយពីការណែនាំចង់មិនចង់រងការរិះគន់ថាការអនុវត្តច្បាប់របស់សមត្ថកិច្ចមានភាពកំសោយលើបញ្ហានេះជាសនៈព្រឹត្តិការពិភពលោក ថ្ងៃ23មករានេះលោករដ្ឋមន្ត្រីការបរទេសរុស្ស៊ីសេបហ្គេឡាវរូវត្រូវទទួលជួបនៅមូស្គូទៅតាមសេចក្តីអញ្ជើញរបស់គាត់ផ្ទាល់គឺបណ្ដាដំណាងភាគីប្រឆាំងស៊ីរីប្រដាប់អាវុធដែលប្រមាណថ្ងៃមុនបានចូលរួមទៅហើយនៅក្នុងកិច្ចចរចានៅឯរដ្ឋធានីកាហ្សាក់ស្ថានជាកិច្ចចរចាដើម្បីពង្រឹងបទច្បាប់នៅស៊ីរីមិនចូលដល់ចំនួនថ្ងៃនេះភាគីរុស្ស៊ីបានប្រកាសជូនភាគីប្រឆាំងស៊ីរីគឺពង្រឹងរដ្ឋធ
ប្រមុខគណៈប្រតិភូរុស្ស៊ីដែលជាប្រធានវិសាមញ្ញរបស់ប្រធានាធិបតីរុស្ស៊ីខាងបញ្ហាស៊ីរីលោកអាឡិចសាន់ដឺឡាវ្រិនឆេសបានប្រគល់ជូនមេដឹកនាំគណៈប្រតិភូភាគីប្រឆាំងស៊ីរីដែលប្រយុទ្ធដោយអាវុធនៅដៃទូលនឹងកងទ័ពរដ្ឋាភិបាលស៊ីរីផ្ទាល់គឺពង្រឹងរដ្ឋធម្មនុញ្ញថ្មីសម្រាប់ប្រទេសស៊ីរី ថ្លែងក្នុងសភាឌូម៉ាថ្ងៃ28ខែមករាម្សិលមិញលោករដ្ឋមន្ត្រីការបរទេសរុស្ស៊ីសេរហ្គី ឡាវរ៉ូវបានឲ្យដឹងថាគម្រោងរដ្ឋធម្មនុញ្ញនេះត្រូវបានតាក់តែងឡើងដោយពួកអ្នកជំនាញនិងពួកអ្នកឯកទេសរុស្ស៊ីដោយគុនគិតអំពីអ្វីៗដែលរុស្ស៊ីបានលើនឹងទៅជាខ្លួននាប៉ុន្មានឆ្នាំចុងក្រោយទាំងពីខាងក្រុងដាម៉ាស់ទាំងពីខាងភាគីប្រឆាំងស៊ីរីទាំងពីខាងបណ្ដាប្រទេសនៅតំបន់ ក្នុងបទអន្តរាគមន៍នោះលោកប្រមុខការទូតរុស្ស៊ីមិនលម្អិតអំពីខ្លឹមសារច្បាប់គោលថ្មីនោះទេប៉ុន្តែទីភ្នាក់ងារព័ត៌មានរុស្ស៊ីរុស្ស៊ានប៊ីសនេសកុងស៊ុលទីងថ្ងៃ25ខែមករានោះចេះទទួលបានពីប្រភពក្នុងគណៈប្រតិភូភាគីប្រឆាំងស៊ីរីគឺអត្ថបទនៃវិសោធនកម្មដែលមាន25ចំណុចសម្រាប់បញ្ចូលទៅក្នុងរដ្ឋធម្មនុញ្ញបច្ចុប្បន្នរបស់ស៊ីរីដែលត្រូវបានអនុម័តក្នុងប្រជាមតិឆ្នាំ2017 គឺមួយឆ្នាំក្រោយពីមានឆាបឆេះឡើងជាសង្គ្រាមស៊ីវិលនៅស៊ីរីវិសោធនកម្មនោះដកជាប់ដោយសំណើមួយចំនួនបែបយ៉ាងកម្រិតអំណាចប្រធានាធិបតីតែមួយអាណត្តិប៉ុណ្ណោះបង្កើតឡើងនៅស៊ីរីជាតំបន់ស្វយ័តនៃជនជាតិគូតផ្ទៃអំណាចខ្លះរបស់ប្រធានាធិបតីទៅឲ្យរដ្ឋសភាឡាអ្នកនាំពាក្យផ្លូវការនៃក្រសួងការបរទេសរុស្ស៊ីលោកស្រីម៉ារីយ៉ាហ្សាការូវ៉ាក្នុងសភាទៅទីភ្នាក់ងារព័ត៌មាននោះក៏សម្គាល់ជាអាច មូស្គូមិនបង្ខំឲ្យនរណាទទួលយកគំនិតខ្លួនឡើយមូស្គូសូមនិយាយសារឡើងវិញជាថ្មីថាអនាគតស្ថាបនកម្មស៊ីរីស្ថិតនៅក្នុងដៃសមីភាគីស៊ីរីផ្ទាល់កម្រិតអំណាចប្រធានាធិបតីតែមួយអាណត្តិក្នុងគម្រោងរដ្ឋធម្មនុញ្ញថ្មីមានសំណើឲ្យលុបពាក្យថាអារ៉ាប់ចេញពីឈ្មោះពេញនៃសាធារណរដ្ឋអារ៉ាប់ស៊ីរីហើយក្នុងករណីអនុម័តដោយរដ្ឋសភាស៊ីរីប្រទេសនេះឯង នឹងមានឈ្មោះជាផ្លូវការថាសាធារណរដ្ឋស៊ីរីរុស្ស៊ីក៏ស្នើឲ្យលុបចោលមាត្រាក្នុងរដ្ឋធម្មនុញ្ញស៊ីរីសព្វថ្ងៃដែលថាច្បាប់អ៊ីស្លាមជាប្រភពគោលនៃប្រព័ន្ធច្បាប់នៅស៊ីរីមិនតែប៉ុណ្ណោះស្របនឹងពង្រឹងច្បាប់គោលថ្មីដើម្បីធ្វើជាប្រធានាធិបតីស៊ីរីមិនចាំបាច់តែអ្នកដែលកាន់សាសនាអ៊ីស្លាមដោយដែលតម្រូវដោយរដ្ឋធម្មនុញ្ញបច្ចុប្បន្នឡើយបេក្ខជនប្រធានាធិបតីសាធារណរដ្ឋ ត្រូវមានអាយុចាប់ពី40ឆ្នាំឡើងទៅដោយដាច់ចែងដោយរដ្ឋធម្មនុញ្ញសព្វថ្ងៃអញ្ចឹងនឹងត្រូវកាន់អត្តសញ្ញាណប័ណ្ណជាពលរដ្ឋស៊ីរីប៉ុន្តែក្នុងរដ្ឋធម្មនុញ្ញថ្មីគឺស្នើឲ្យលុបចោលទៅលក្ខខណ្ឌដែលតម្រូវឲ្យឪពុកម្ដាយរបស់បេក្ខជនជាពលរដ្ឋស៊ីរីតាំងពីកំណើតមកហើយបេក្ខជនសោតមិនត្រូវមានប្រពន្ធជាជាផ្សេងឡើយស្របនឹងគម្រោងអាណត្តិប្រធានាធិបតីពន្យាទៅ7ឆ្នាំតដែលប៉ុន្តែ
ដែលបានជាប់ឃុំឃាំងនៅជាអគ្គមេបញ្ជាការជាន់ខ្ពស់បំផុតនៃកងទ័ពប៉ុន្តែគាត់អាចត្រូវការភាពអាសន្នក្នុងប្រទេស
លោកណាដែលក្រោយពីបានទទួលនៅការអនុម័តពីខាងអង្គការថ្មីដែលត្រូវបង្កើតឡើងក្រមឈ្មោះថាសន្និបាតខេត្តស្របនឹងពង្រឹងរដ្ឋធម្មនុញ្ញថ្មីសិទ្ធិតែងតាំងចៅក្រមមេតុលាការធម្មនុញ្ញកំពូលគឺត្រូវឆ្លងពីប្រធានសភាទៅរដ្ឋសភារដ្ឋសភាក៏ត្រូវបំពាក់ទៅដោយសិទ្ធិតែងតាំងនិងដកចេញពីតំណែងរូបប្រធានធនាគារកណ្ដាលដែលតាមវិសោធនកម្មត្រូវប្រែឈ្មោះទៅជាធនាគារជាតិ ស្វាយភាពនៃតំបន់ជនជាតិគូតរុស្ស៊ីក៏ស្នើឲ្យទទួលស្គាល់ស្វាយភាពនៃតំបន់ជនជាតិគូតព្រមទាំងសមភាពនៃភាសាគូតនិងភាសាអារ៉ាប់នៅលើដែនដីស្វាយគ្រប់គ្រងគូតមិនតែប៉ុណ្ណោះរុស្ស៊ីក៏ស្នើឲ្យផ្ដល់តំបន់ណាផ្សេងក៏ដោយនៃប្រទេសសេរីនៅសិទ្ធិសមស្របនឹងច្បាប់កំណត់ភាសាផ្លូវការដែលប្រើដោយបណ្ដាជនភាគច្រើននៃតំបន់នោះបន្ថែមទៅលើភាសារដ្ឋ គម្រោងរដ្ឋធម្មនុញ្ញថ្មីប្រមើលនៅការស៊ីជ្រៅគោលការណ៍វិមជ្ឈការអំណាចហើយពង្រីកអំណាចនៃអង្គការស្វ័យគ្រប់គ្រងនៅផ្ទាល់កន្លែងគម្រោងនោះក៏ស្នើឲ្យបង្កើតអង្គការថ្មីគឺសន្និបាតខេត្តចំណែករដ្ឋសភាត្រូវស្នើឲ្យប្រែឈ្មោះទៅជាសភាប្រជាជនវិសោធនកម្មក៏ប្រមើលឲ្យលុបចោលប្រព័ន្ធកូតាអាសនៈសពថ្ងៃក្នុងរដ្ឋសភាដែលស្របនឹងប្រព័ន្ធនៃអាសនៈចំនួនពាក់កណ្ដាល គឺរំលែកទុកសម្រាប់តំណាងវណ្ណៈកម្មករនិងកសិករហើយពាក់ប្រណាទៀតគឺទុកសម្រាប់ពួកអ្នកតំណាងនៃស្រទាប់សង្គមផ្សេងៗគូប៉ាសង្កត់ថាថ្លែងម្សិលមិញក្នុងសភាឌូម៉ាលោកប្រមុខការទូតរុស្ស៊ីសេរហ្គីឡាវរ៉ូវចាត់ទុកឯកសារត្រីភាគីអនុម័តដោយរុស្ស៊ីទូគីអ៊ីរ៉ង់ជាបីប្រទេសចាត់ចែងជំនួបរវាងភាគីបដិបក្ខសេរីនៅរដ្ឋធានីកាហ្សាក់ស្ថានថាជា ភាគីធានាដល់បទឈប់បាញ់នៅសេរីថាសំខាន់សែនសំខាន់ដល់វានាំដំណោះស្រាយវិបត្តិសេរីឲ្យឈានដល់ដំណាក់មានគុណភាពថ្មីទី1បានសុកចិត្តអង្គុយនៅនឹងតុចរចាជាមួយគ្នាជាលើកដំបូងគឺតំណាងនៃពពួកក្រុមដែលច្បាំងលើសមរភូមិផ្ទាល់ និងពួកអ្នកតំណាងកងទ័ពរដ្ឋាភិបាលសេរីតែម្ដងទី2គណៈប្រតិភូរុស្ស៊ីដែលសំឡើងពីតំណាងក្រសួងការបរទេសនិងក្រសួងការពិជិត បាននិយាយដល់ផ្ទាល់មាត់ជាមួយគូភាគីបដិបក្ខសេរីអំពីការស្ដារកម្លាំងគ្នាឈ្មោះទៅគំទេចពួកភាគីជនគ្រប់ស្រ័យមុខនៅលើដែនដីសេរីប៉ុន្តែឯកសារត្រីភាគីនោះមិនបានទទួលការចុះហត្ថលេខាដោយភាគីប្រឆាំងក៏ដូចជាដោយតំណាងក្រុងដាម៉ាស់ឡើយបើភាគីប្រឆាំងទូមនោះដោយក្នុងឯកសារនោះមិននិយាយអំពីទួលនីតិយោធារបស់អ៊ីរ៉ង់ច្បាំងពេញទីនៅខាងលោកអាសាដនោះតំណាងក្រុងដាម៉ាស់ មិនពេញចិត្តនឹងទួលនីតិទូគីដែលស្ថិតនៅពីក្រោយពួកប្រឆាំងសេរីតែម្ដងទស្សនៈសារព័ត៌មាននេតិទស្សនៈសារព័ត៌មានរបស់វិទ្យុយើងនៅថ្ងៃសុក្រនេះជាភារៈរបស់សុនមេសាតើកាសែតខ្មែរនៅថ្ងៃសុក្រនេះចាប់រំលើព្រឹត្តិការណ៍សំខាន់ៗអ្វីខ្លះសូមអញ្ជើញស្ដាប់សុនមេសាដូចតទៅរឿងធំជាងគេរបស់កាសែតខ្មែរថែមនៅថ្ងៃនេះគឺអាជីវកម្មលក់គ្រឿងតុបតែងសានជោឆ្នាំចិនកាក់កបខ្លាំងជាងឱកាសបុណ្យផ្សេងទៀ
លក់ជូនអតិថិជនដែលកំពុងត្រូវការយកទៅសែននេះអាកាសចូលឆ្នាំថ្មីប្រពៃណីចិននេះកាសែតបានរាយការណ៍ថាប្រជាពលរដ្ឋខ្មែរកាត់ចិនកំពុងតែមមាញឹកនៅក្នុងការដើរទិញបណ្ដាប់សែននិងគ្រឿងលម្អតុបតែងផ្ទះដើម្បីអបអរសាទរបុណ្យចូលឆ្នាំថ្មីប្រពៃណីជនជាតិចិនឆ្នាំរកាដែលនឹងចូលមកដល់ថ្ងៃសុក្រនេះ អាជីវករលក់គ្រឿងរណ្ដាប់រណ្ដាសែនប្រេននិងគ្រឿងតុបតែងផ្ទះផ្កាភ្ញីមហូបអាហាររីករាយនៅក្នុងការលក់របស់ខ្លួនខណៈដែលការចំណាយរបស់អតិថិជនច្រើនជាងការរៀបចំពិធីបុណ្យផ្សេងទៀតកាសែតបានបន្តរាយការណ៍ថាមុនពេលមួយថ្ងៃនៃពិធីបុណ្យសែនចូលឆ្នាំចិនតូបលក់គ្រឿងតុបតែងផ្ទះនិងគ្រឿងរណ្ដាប់សែនត្រូវបានគេមើលឃើញថាមានអតិថិជនចេញចូលជាច្រើនសកម្មភាពមមាញឹកនៃការលក់ផ្កាអង្គាសិលដើមក្រូចតាំងផ្ទះ នៅក្បែរវត្តសំពើមាសដែលជាទីតាំងដ៏ធំមួយក្នុងទីក្រុងភ្នំពេញខណៈដែលការកម្មង់ទិញជ្រូកខ្វៃដែលជាអាហារសំខាន់បំផុតនៃពិធីសែនចូលឆ្នាំចិនក៏ឃើញថាមានកំណើនច្រើនជាងរាល់ដងផងដែរអាជីវករផ្សារអូរ៉ាស៊ីហាក់សេងហុងបានប្រាប់កាសែតខ្មែរថាអាជីវកម្មលក់គ្រឿងតុបតែងទាំងនេះកំពុងតែរីកចម្រើនដោយសារតែកូនចៅចិនឬក៏ខ្មែរកាត់ចិនមានចំណូលកើនឡើង បាទតាមលោកសេងហុងដដែលមួយគ្រួសារជាមធ្យមចាយចំណាយ100 ដុល្លារនៅក្នុងការរៀបចំនៃបុណ្យចូលឆ្នាំថ្មីនេះហើយដល់ឡែកក្រុមហ៊ុនធំៗចាយរហូតដល់500 ដុល្លារឬក៏ 1000 ដុល្លារក៏មានដែរ
ក្រៅពីកាសែតថ្មីថែមដែលឲ្យតម្លៃទៅលើពិធីបុណ្យចូលឆ្នាំចិនកាសែតដែលស្មីកម្ពុជាក៏ឲ្យតម្លៃយ៉ាងដូចនេះផងដែរកាសែតបានដាក់ចំណងជើងពីជួរនៅទំព័រមុខថាសានចូលឆ្នាំចិនអ្នកលក់ជ្រូកខ្វាយគ្រប់ទឹកឯអ្នកលក់ផ្កាអូនថាខាតឡុងចុងកាសែតបានរាយការណ៍ថាភាពរអ៊ូបានកើតឡើង តាំងពីព្រឹកដល់ព្រលប់កាលពីថ្ងៃទី20ប្រាំមួយមករាពីរបស់ដល់ប្រាំពីរនៅរបងវត្តសំពើមាសក្នុងរាជធានីភ្នំពេញជាកន្លែងដែលលក់ផ្កាអង្គាសិលស្បៃរឿងនិងក្រូចខ្វិចសម្រាប់តាំងពិធីសែនចូលឆ្នាំចិននៅផ្សារអូរិសីក្នុងរាជធានីភ្នំពេញក៏មិនខុសគ្នាផងដែរគឺមានអ្នកលក់ជ្រូកខ្វៃ30រហូត អ្នកលក់ជ្រូកខ្វៃនៅផ្សារអូរិសីកាលពីព្រឹកថ្ងៃទី26ប្រាំមួយមករាបានដឹងថាថ្ងៃមុនចូលឆ្នាំចិនមួយថ្ងៃមានអ្នកទិញមកជាច្រើននៅក្នុងនោះបាទជ្រូកខ្វៃទម្ងន់10គីឡូក្រាមចុះក្រោមគឺតម្លៃ7ម៉ឺនរៀលក្នុងមួយគីឡូក្រាមបាទជ្រូកខ្វៃដែលមានទម្ងន់លើសពី10គីឡូក្រាមគឺមានតម្លៃ60ម៉ឺនរៀលដែលអ្នកលក់ផ្កាអង្គាសិលលោកលួយកំសួរបានប្រាប់រដ្ឋស្មីកម្ពុជាថាកាលពីថ្ងៃទី26ប្រាំមួយមករាកន្ល
ដែលមានអគិភ័យបានចេញផ្កាទៅដល់70%ពលគឺផ្កាអង្គាសិលរបស់លោក5លានគឺចេញតែ1លានតែប៉ុណ្ណោះផ្កាអង្គាសិលមួយដើមដែលអាចលក់បាន20ដុល្លារទៅ100ដុល្លារលោកបានកត់សម្គាល់ថាឆ្នាំនេះខាតច្រើនព្រោះវាអត់ចេញផ្កាហើយដោយសារតែអាកាសធាតុត្រជាក់និងសម្បូរទៅដោយទឹកភ្លៀងពេក សម្រាប់អ្នកលក់ផ្កាអង្គាសិលលោកបានចំណាយដើមទុនប្រមាណ4000ដុល្លារដើម្បីទិញផ្កាអង្គាសិលពីភ្នំក្រវ៉ាញ់នៅខេត្តពោធិ៍សាត់យកទៅលក់នៅរបងវត្តសំពើមាសក្នុងរាជធានីភ្នំពេញប៉ុន្តែរហូតមកដល់ថ្ងៃទី26មករាគឺលោកបានតែជាង2000ដុល្លារតែប៉ុណ្ណោះដែលអាចរឿងធំជាងគេរបស់កសិករភ្នំពេញប៉ុស្តិ៍នៅថ្ងៃនេះវិញគឺរឿងជនបរទេសដែលរងការប្តឹងមានសង្ឃឹមចូលរួមបោះឆ្នោតខណៈដែលគោចុបសម្រាប់ទុកឈ្មោះទាំងអស់
មន្ត្រីគណៈបកសង្គ្រោះជាតិប្តឹងឲ្យលោកឈ្មោះចាញ់ពីបញ្ជីឈ្មោះបោះឆ្នោតនៃគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតទំនងជាត្រូវមានសិទ្ធិចូលរួមការបោះឆ្នោតនេះពេលខាងមុខបន្ទាប់ពីក្រុមប្រឹក្សាជំនុំជម្រះនៃកោជបសម្រាប់រដ្ឋាភិបាលឈ្មោះពួកគេទាំងអស់នៅពេលបើកសវនកម្មការជំនុំដល់ថ្ងៃធ្វើឲ្យបើកសង្គមស៊ីវិល រីគុណគ្មានដំណាភៀតហើយកោជបបើកផ្លូវឲ្យប្តឹងទៅកាន់ក្រុមប្រឹក្សាធម្មនុញ្ញគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតបានបើកសវនកម្មដោះស្រាយបណ្ដឹងចាប់តាំងពីថ្ងៃច័ន្ទទី10មករាមកនឹងបានបញ្ចប់ការពីថ្ងៃសមិញហើយកំពុងតែរៀបចំបញ្ជីបោះឆ្នោតថ្មីដែលឡែកនាយកប្រតិបត្តិនៃអង្គការនៃហ្វេសប៊ុកលោកសំគុណធីមីបានសម្ដែងការសោកស្ដាយខណៈដែលកោជបបានច្រានចោលបណ្ដឹងទាំងអស់លោកបានកត់សម្គាល់ថា គឺជារឿងមួយដែលគួរឲ្យសោកស្ដាយបំផុតបើតាមពីនិតមើលនីតិវិធីរបស់កោជបមិនបានសួរដេញដោលចង់ចម្លើយគ្រប់គ្រប់គ្នានោះទេករណីខ្លះមួយសំណុំរឿងមកពីអ្នកឬបីអ្នកតាមនីតិវិធីគួរតែអញ្ជើញពួកគាត់ទាំងពីរពាន់អ្នកឲ្យមកគ្រប់គ្រប់គ្នាយើងបញ្ចប់ទស្សនៈសារព័ត៌មានរបស់យើងនៅថ្ងៃនេះជាមួយនឹងកាសែតកម្ពុជាថ្មីកាសែតបានដាក់ចំណងជើងពីជួរធំជាងគេលើទំព័រមុខថាសម័យប្រជុំរដ្ឋសភាថ្ងៃទី31មករា នឹងត្រូវលុបចោលយន្តការវប្បធម៌សន្តិនិកាសែតបានរាយការណ៍ថាកិច្ចប្រជុំគណៈកម្មាធិការចន្ត្រៃរបស់រដ្ឋសភាដែលមានលោកហេងសំរិនជាអ្នកដឹកនាំបានពិភាក្សានឹងអនុម័តយកថ្ងៃទី31មករាពីរពាន់ដល់ប្រាំពីរខាងមុខនេះដើម្បីបើកសម័យប្រជុំពេញអង្គរបស់រដ្ឋសភានៅក្នុងការធ្វើវិសោធនកម្មចម្ពោះដល់ពីរប្រការ43ថ្មីបីនៃបទបញ្ជាផ្ទៃក្នុងរបស់រដ្ឋសភា គឺនៅក្នុងគោលបំណងដើម្បីលុបចោលយន្តការវប្បធម៌សន្តិនិកាយរបស់គណៈបកទាំងពីរដែលមានអាសនៈនៅក្នុងសភានៅក្នុងការបង្កើតឡើងនាពេលកន្លងមក RFI ចាប់ហើយកម្មវិធីព័ត៌មានរបស់យើងនៅរសៀលថ្ងៃសុក្រនេះយើងខ្ញុំសូមថ្លែងអំណរគុណចំពោះភក្តីភាពរបស់លោកអ្នកដែលតែងតែបានតាមដានស្ដាប់កម្មវិធីរបស់យើងតាំងពីដើមដល់ចប់អរគុណរ៉ូសាដែលបានជួយសម្រួលផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំអឹមរាជនានិងសាការីសូមអរគុណសូមគោរពលា